គួតជាមួយកម្រៃ AS សាលាបឋមសិក្សាវិទ្យាល័យនៅសាលាបឋមសិក្សា AS បាទបោះបាទខាងទី23ខែ2 2020បាទទីលានស្ថានកីឡាឋានខេត្តសៀមរាបស្ថានខេត្តសៀមរាបមានការប្រកួតកីឡាចម្រុះមានដូចជាការប្រកួតតាមកីឡាបាល់ទះបាល់ទាត់និងបាល់បោះជាដើមបាទនេះណាAS ជួបជាមួយលោកលៀបាទបាទលោកលៀទូកហោម AS សដល់ដល់ទីទៅបាច់បោះឲ្យណាទេដាក់ទៅលេខ1បើដាក់ដល់ទីក្រោយដល់ទីក្រោយយល់ហើយបាទចាញ់កម្លាំងមុខនេះតែក្បាច់អេអេល្អជាងបាច់ទីនេះវាល្អវាចាញ់កម្លាំងពួកអានេះខាងយើងខំតែប៉ុណ្ណឹងគេលេងសមត្ថភាពជួសមិនលេងល្អគេមិនខ្លាចជួលពួកនេះវាហាត់ដល់វាហាត់ដល់ពីថ្នាក់ទី3ហ៎ខ្លងឡើងដល់ណោឡើងណោមើលទៅមកបាត់ក៏អីណោវាមិនទៅលើណាឯបាទទៅ
ចោះមកស្នាគេបោះអោយនោះបានពីរពិន្ទុដោយសារអេអេបោះចូលឲ្យច្រឡំអេអេច្រឡំចូលកត្រោyou
ទី1បាទ AS4 មុខនេះបាន2បាទ